ដោយតែបានសន្យាពីនេះតទៅខ្ញុំបាទស៊ូសិង្ហួរនឹងប្រាប់ពីរូបមន្តនិងក្បួនធ្វើសមាធិក៏ដូចជាអត្ថប្រយោជន៍នៅក្នុងការធ្វើសមាធិឥឡូវនេះយើងចាប់ផ្ដើមសម្រួលអរិយាបទនៅក្នុងការធ្វើសមាធិតើយើងត្រូវរៀបខ្លួនយ៉ាងម៉េចហើយសមាធិនេះយើងគួរធ្វើនៅទីណាសមាធិនេះយើងអាចធ្វើបាននៅគ្រប់ទីកន្លែងដែលសមគួរគ្រប់ទីកន្លែងនឹងមិនមែនទេទៅធ្វើសមាធិនៅកណ្ដាលថ្នល់ឬឡានបុកទេគ្រប់ទីកន្លែងណាដែលសមគួរអាចភ្នែនបានអាចធ្វើសមាធិបាននៅតាមផ្ទះនៅតាមការិយាល័យតាមវត្តអារាមតាមទីស្ងាត់ណាដែលមានសវត្ថិភាពផងមិនថាពងសមាធិទៅមានពោះម្ចឹកឬក៏អាចមានគេប្លន់សម្លាប់អីអាហ្នឹងក៏យើងមើលទៅតាមទីកន្លែងនឹងដែរមិនថាឲ្យតែកន្លែងណាគួរសមាធិបានមិនចង់ទេអ្នកធ្វើសមាធិដំបងឲ្យតែខ្លាចភ័យផងហើយបើយើងទៅសាកទៅសមាធិនៅទីស្មោសាននៅព្រៃនៅអីវាអាចមានគ្រោះថ្នាក់ដែរវាទាល់តែអ្នកដែរគេធ្លាប់វឹកវើឬក៏គេធ្លាប់នៅគេស្គាល់ព្រៃគេស្គាល់អីនៅនោះហើយបានគេធ្វើបានអញ្ចឹងសម្រាប់បងប្អូនលោកយាយលោកតាលោកឪពុកអ្នកម្ដាយប្រជាជនខ្មែរទូទាំងប្រទេសពុទ្ធបរិស័ទទាំងអស់ត្រូវរើសទីតាំងឬទីកន្លែងសមគួរដែលអាចធ្វើសមាធិសវត្ថិភាពផ្លូវកាយផងដែរទៅគិតពីសវត្ថិភាពនឹងផងដែរគិតពីសវត្ថិភាពជាចម្បងអញ្ចឹងការសមាធិនេះបងប្អូនលោកយាយលោកតាត្រូវចាប់ផ្ដើមប្រមូលចិត្តទុកមកនៅក្នុងទ្រូងចាប់ផ្ដើមអង្គុយថ្មិចភ្នែកតាំងស្មារតីឲ្យបាននឹងណោធ្វើការដកដង្ហើមចេញដឹងថាចេញដកដង្ហើមចូលដឹងថាចូលដកដង្ហើមចូលវែងដឹងថាចូលវែងដកដង្ហើមចូលខ្លីដឹងថាចូលខ្លីដកដង្ហើមចេញទៅវិញខ្លីដឹងថាចេញទៅវិញខ្លីដកដង្ហើមចេញទៅវិញវែងដឹងថាចេញទៅវិញវែងការសមាធិនេះយើងមិនអាចទៅអង្គុយបត់ជើងក្នុងរយៈពេលវែងរយៈពេលយូរបានទេយើងអាចធ្វើបានតិចទេយើងមិនអាចទៅបត់ជើងសមាធិបានដល់ទៅមួយយប់មួយថ្ងៃយើងមិនអាចធ្វើបានទេឬលើសពីមួយយប់មួយថ្ងៃក៏យើងអាចធ្វើទៅកើតដែរសមាធិបើសិនជាយើងបត់ជើងសមាធិសម្ពាធកាយយើងអត់ត្រង់យើងអាចធ្វើបានមួយផ្លែតរយៈពេលខ្លីតែប៉ុណ្ណោះយើងមិនអាចធ្វើរហូតដល់រាប់ម៉ោងបានទេតែបើសិនជាលោកយាយលោកតាលោកកំពុងតែម្ដាយព្យាយាមបត់ជើងនឹងសមាធិវាអាចបង្កគ្រោះថ្នាក់ទៅជាខ្វិនជើងដូចនេះកុំព្យាយាមនៅក្នុងអរិយាបត់បត់ជើងនឹងអីទំលាប់ត្រូវតែហាត់ភ្នែននៅក្នុងការធ្វើសមាធិការពែនភ្នែននេះអាចតាំងនៅរយៈពេលយូរបានខ្ញុំទទួលស្គាល់ថានៅក្នុងវេលាដំបងគឺអាចធ្វើឲ្យមានការរួយស្ពឹកស្ពន់ជើងប៉ុន្តែទំលាប់យូរទៅដោយសារការព្យាយាមឲ្យវាទៅជាទំលាប់នៃការប៉ែនភ្នែននេះយូរទៅនាំឲ្យមានសុខភាពល្អនាំឲ្យចិត្តមានការតាំងមាំប្រពុតជាម្ចាស់បង្ហាញឲ្យហាត់អង្គុយប៉ែនភ្នែននៅក្នុងការសមាធិនេះគឺធ្វើឲ្យមានការស្វាងនឹងអង្គុយដេកស្វាងនៅការខ្ជិលច្អូសស្វាងដាច់ស្រឡះពីចិត្តដែលរួញរាប៉ែនភ្នែននេះគឺអាចធ្វើឲ្យដងខ្លួនបញ្ឈរបានត្រង់គឺអាចបាត់ចុកដៃចុកជើងថែមទៀតផងកាលណាបើយើងអង្គុយវាមិនត្រង់វាលបណ្ដាលឲ្យយើងឆាប់ចុកដៃចុកជើងដូច្នេះការប៉ែនភ្នែននេះលោកយាយលោកតាបងប្អូនពុទ្ធបរិស័ទទាំងអស់ត្រូវធ្វើដងខ្លួនឲ្យបានត្រង់យើងត្រូវធ្វើម៉េចព្យាយាមអង្គុយឲ្យត្រង់ហើយបើមួយថ្ងៃថាសំអីណា
ធ្វើបាន 5-10 នាទីនៅក្នុងការពេនភ្នែនសមាធិនេះយើងបញ្ឈរដងខ្លួនឲ្យបានត្រង់ល្អយើងយកជើងស្ដាំរបស់យើងមកត្រួតលើយើងលើជើងឆ្វេងអរិយាបថនឹងបងប្អូនអាចទៅមើលទៅតាមទីវត្តអារាមបងប្អូននឹងឃើញបដិមាករដែលតំណាងជារូបតាងឲ្យព្រះពុទ្ធជាម្ចាស់នៃយើងប្រអងភ្នែនយ៉ាងម៉េចយើងយកគំរូតាមនឹងកុំឲ្យប្របាក់នឹងខាតពេលនៅក្នុងការបរិយាយក្នុងការបញ្យលប្រាប់គឺបងប្អូនងាយស្រួលបំផុតទៅវត្តណាដែលចិត្តផ្ទះបងប្អូនបងប្អូនទៅសង្កេតមើលភ្នែនរបស់ព្រះពុទ្ធជាម្ចាស់នៃយើងហើយយកគំរូតាមនឹងឲ្យដូចតើសណ្ដោតតើបត់ជើងស្ដាំដាក់លើជើងឆ្វេងទៅបតមាតំណាអីយើងមើលតាមនឹងទាំងអស់មកអញ្ចឹងយើងយកគំរូដែលយើងមានទូរស័ព្ទយើងថតមកហើយយើងធ្វើដូចនឹងយើងយកគំរូតាមរូបតំណាងព្រះពុទ្ធជាម្ចាស់នៅក្នុងអរិយបទពេនភ្នែនបណេតព្រះគឺបិទសមាធិអនុវត្តយកគំរូតាមនឹងយើងអោនភៈមន្តិកហើយបិទបណេតចឹងយើងអនុវត្តគ្រប់នៃអរិយបទរបស់ព្រះពុទ្ធជាម្ចាស់ជាគំរូធ្វើលំនាំឲ្យដូចទៅនឹងព្រះអង្គសមាធិធ្វើឲ្យដូចតាំងពីរបៀបពេនភ្នែនតាំងពីថ្លឹងសំបីតែសាច់តកៀកថ្លឹងញែកឲ្យស្មើកុំឲ្យមានផ្អៀងផ្អងគុយនឹងសាច់តកៀកនឹងធ្វើម៉េចយើងគៀកតម្រង់កាយថ្លឹងទម្ងន់ឲ្យមានលំនឹងល្អកុំឲ្យផ្អៀងទៅឆ្វេងផ្អៀងទៅស្ដាំផ្អៀងគៀកបន្តិចយើងគៀកសាច់តកៀកយើងនឹងធ្វើម៉េចឲ្យមានលំនឹងសមសួនការអង្គុយពេនភ្នែននេះគឺបានអានិសង្សច្រើនណាស់លោកយាយលោកតាពុទ្ធបរិស័ទទាំងអស់ភ្នែនជើងស្ដាំលើជើងឆ្វេងបាតដៃស្ដាំលើបាតដៃឆ្វេងហើយយកចិត្តមកទុកនៅក្នុងទ្រូងយកសតិមុជចូលជ្រៅទៅក្នុងខ្លួនដកដង្ហើមចេញឲ្យដឹងថាចេញដកដង្ហើមចូលឲ្យដឹងថាចូលការហាត់បែបនេះត្រឹមតែរយៈពេល1ឆ្នាំឬក៏លើសពី1ឆ្នាំបងប្អូននឹងមានអារម្មណ៍ថាចាប់ផ្ដើមស្រួលចាប់ផ្ដើមស្រស់បោះឡើងនៅក្នុងព្រះពុទ្ធសាសនានៃយើងសមាធិនេះគឺជាវិធីចងចិត្តកុំឲ្យវាប៉ោឡែកុំឲ្យវាអវ៉ាសាយនឹងឯងអញ្ចឹងលោកជ័យលោកតាលោកឪពុកអ្នកម្ដាយបងប្អូនពុទ្ធបរិស័ទទាំងអស់ធ្វើម៉េចកុំឲ្យចិត្តនឹងវាឃ្លីងឃ្លោងកុំឲ្យវាញាប់ញ័រទៅតាមសភាវៈខាងក្រៅព្រះពុទ្ធជាម្ចាស់បានត្រាស់សម្ដែងថាតថាគតនេះរោគមិនឃើញថាធម៌ណាមួយដែលមានការផ្លាស់ប្ដូរលឿនដូចជាចិត្តចិត្តនេះណាគឺមានការប្រែប្រួលលឿនជាងគេនៅក្នុងធម្មជាតិអញ្ចឹងបានព្រះពុទ្ធជាម្ចាស់ឲ្យយើងធ្វើការសិក្សាអប់រំសម្អាតចិត្តនឹងខ្លាំងណាស់សួរតែយើងសម្អាតចិត្តនឹងតាមអីតាមរយៈសមាធិសិលនិងបញ្ញាសមាធិមិនប្រកាន់ទាល់តែវ័យចាស់ទេបងប្អូនក្មេងៗក៏អាចធ្វើបានដែរនៅឯប្រទេសគេនោះខ្ញុំឃើញពិសេសបាច់និយាយថាដល់ទៅណាឆ្ងាយទេត្រឹមតែប្រទេសថៃសំបីតកូនក្មេងនឹងក៏ចេះសមាធិដែរនេះដោយតំបន់ខ្លះទេណាតំបន់ខ្លះក៏អត់ដែរខ្ញុំមិននិយាយទូទៅទាំងអស់ទេបើនិយាយទៅអ្វីៗទាំងអស់វាស្ថិតនៅលើឧបនិស្ស័យយើងមិនអាចបង្ខំបានទេតែខ្ញុំចង់ប្រាប់ថាសមាធិនេះមិនសំដៅទៅលើតើតវ័យចាស់បានធ្វើទេវ័យក្មេងនឹងក៏ធ្វើបានដែរហើយមានអត្ថប្រយោជន៍ខ្លាំងណាស់សមាធិនេះហើយក៏មិនចាំបាច់តើតែសមាធិតើតចូលទៅព្រៃទៅដងទើបអាចធ្វើសមាធិបានក៏មិនអញ្ចឹងដែរបើយើងទៅបានយើងធ្វើបានក៏ល្អយើងមិនទៅយើងនៅត្រឹមតែផ្ទះវត្តអារាមកន្លែងធ្វើការសូម្បីតែសាលារៀននឹងក៏យើងអាចធ្វើបានដែរឲ្យតែមានអ្នកដែលដឹកនាំធ្វើឬក៏មានកន្លែងដែលមានទីតាំងសមគួរសមរម្យអាចធ្វើបានការសមាធិនេះវាគឺជួយឲ្យមានការតម្កល់ចិត្តនឹងនោតម្កល់ចិត្តនឹងឲ្យភ្លឺឲ្យឆ្លាតឲ្យស្មើតម្កល់ចិត្តនឹងឲ្យស្ងប់គឺការស្ងប់រងាប់បើសិនណាជាយើងធ្វើបែបនឹងគឺយើងទទួលបាននូវអត្ថប្រយោជន៍មហាសាលតាមរយៈទិដ្ឋធម្មសុខស្វរៈសមាធិយើងហាត់សមាធិឲ្យជីវិតរបស់យើងនៅជាសុខជាលក្ខណៈតិចតិជំក្នុងជាតិបច្ចុប្បន្នសតិសម្បញ្ញៈសមាធិគឺយើងធ្វើឲ្យសតិសម្បញ្ញៈរបស់យើងបានល្អបញ្ញាយើងក៏ល្អរៀនក៏ឆាប់ចេះឆាប់ចាំញៀនទស្សនៈសមាធិក៏ធ្វើឲ្យយើងហាត់វឹកហាត់សមាធិដើម្បីកើនការចេះដឹងនិងចាប់ផ្ដើមឃើញពីអាត់កំបាំងនៅក្នុងធម្មជាតិច្រើនចាក់ធ្លុះមើលឃើញដោយបញ្ញាញៀនអញ្ចឹងបានយើងរៀននៅក្នុងពធទាំងអស់ក្នុងពុទ្ធសាសនាសមាធិនេះដើម្បីឲ្យយើងចូលទៅពណ៌ត្រូវឲ្យឃើញជាក់ស្ដែងដល់ខ្លួនឯងអាសវៈខយៈសមាធិនេះគឺជួយឲ្យមានការវឹកហាត់ដើម្បីឲ្យអស់ទៅនៅអាសវៈកិលេសចឹងឲ្យវាដាច់អស់នៅអាសវៈកិលេសទាំងពួងដើម្បីធ្វើឲ្យសម្រេចនូវមគ្គផលនិព្វានចឹងជាផ្លូវមួយដែលឆ្ពោះទៅរកបរមសុខតែម្ដងដែលលោកជ័យលោកតាពុទ្ធបរិស័ទទាំងអស់ត្រូវព្យាយាមអប់រំចិត្តឲ្យមូលឲ្យនឹងនោទីតាំងសមាធិខ្ញុំគិតថាមិនពិបាកទេបងប្អូនអាចរកកន្លែងសមគួរនឹងមិនខ្វះទេផ្ទ
ផ្ទះរបស់បងប្អូនជាកន្លែងដែលល្អបំផុតថ្វាយបង្គំមស្ការអីហើយក៏ចាប់ដើមរៀបភ្នែនរៀបអីឲ្យស្រួលបួលមកប្រមូលអារម្មណ៍ឲ្យមូលការបិទភ្នែកនឹងគឺជាវិធីសាស្ត្រនៅក្នុងការប្រមូលអារម្មណ៍ឲ្យបានមូលល្អហេតុអីបានយើងត្រូវបិទភ្នែកបងប្អូនព្រោះភ្នែករបស់យើងនឹងគឺវាមានចំណុចតាក់នៃរូបភាពនឹងវាច្រើនហើយលឿនណាស់តបបានពឹបបញ្ជូនចូលគូក្បាលភ្លុចភ្លុចអញ្ចឹងភ្នែកមកគូនេះវាឃើញរូបកាលណាវាឃើញរូបវាផ្ដិតពឹបពឹបដូចហ្វូតូកូពីអញ្ចឹងដូចជាហ្វីលថតរូបអញ្ចឹងបងប្អូនវាបោះភ្លុចភ្លុចទៅចូលទៅអារម្មណ៍កាលណាអារម្មណ៍នឹងវាលេះលាស់វាអត់ស្ងប់វាកជ្រោលឡើងដោយរូបនឹងវាកត្រាក់វាជាធ្នាក់ដែលតាក់ឲ្យអារម្មណ៍នឹងវាកជ្រោលឡើងអញ្ចឹងបានយើងត្រូវបិទភ្នែកបិទភ្នែកប្រមូលអារម្មណ៍នឹងឲ្យមូលដើម្បីកុំឲ្យនឹងឃើញរូបដូចយើងបានបិទទ្វារមួយឬក៏បិទប្រអួយមួយកុំឲ្យខ្យល់ភ្លៀងនៅវាសាចូលផ្ទះអញ្ចឹងបងប្អូនអញ្ចឹងយើងបិទប្រអួយទៅភ្លៀងលែងសាចូលផ្ទះហើយណាយើងនៅចហប្រអួយវាជាហោវាជាតែទឹកភ្លៀងនោះវាជាសាចូលផ្ទះយើងអានោះវាដូចគ្នាអញ្ចឹងដូចនេះក្នុងពេលវេលានេះលោកយាយលោកតាត្រូវចម្រើននៅអនាបាសតិដកដង្ហើមចូលឬក៏ដកដង្ហើមចេញបើដកចូលវែងឲ្យដឹងថាវែងដកដង្ហើមចូលខ្លីឲ្យដឹងថាខ្លីដកដង្ហើមចេញខ្លីឲ្យដឹងថាចេញខ្លីដកដង្ហើមចូលវែងឲ្យដឹងថាចូលវែងដកដង្ហើមចេញវែងឲ្យដឹងថាចេញវែងដកដង្ហើមចេញខ្លីឲ្យដឹងថាចេញខ្លីខ្យល់ទាំងពួងដែលប្រព្រឹត្តទៅពេញកាយរបស់យើងការដកដង្ហើមចេញចូលយើងតាមឃ្លាំមើលឲ្យដឹងហើយខិតខំរំងាប់កាយសង្ខារទាំងអស់រហូតដល់ស្ងប់បាត់ជ្រួលច្បល់ខ្យល់នឹងចាប់ផ្ដើមល្អិតល្អិតទៅល្អិតទៅល្អិតតិចតិចទៅល្អិតទៅល្អិតទៅរហូតដល់ស្ងប់ឈឹងពេលយើងចម្រើនចិត្តយើងនឹងទទួលបានការចាប់ផ្ដើមកើតនៅប្រមុជធម៌នឹងកើតឯកឯងមានបៃតៈបាសធិមានសុខៈមានសមាធិចាប់ផ្ដើមតម្កល់ចិត្តនឹងណោគឺស្ងប់សុខណាស់បងប្អូនដល់ពេលបងប្អូនបាននៅប្រមុជចេះតែចម្រើនឡើងចម្រើនឡើងការដែលដឹងអស់នៅដង្ហើមចេញចូលដឹងច្បាស់ចេញដឹងចេញចូលដឹងចូលដឹងយូរយូរទៅបៃតៈក៏កើតខតិកាបៃតៈឧបនិកាបៃតៈឧបេងគាបៃតៈខរណាបៃតៈចាប់ផ្ដើមស្រាវខ្ញាក់ខ្ញាក់បងប្អូននឹងចាប់ផ្ដើមសប្បាយតិចតិចសប្បាយកាន់តែច្រើនឡើងច្រើនឡើងចាប់ផ្ដើមមានអារម្មណ៍ស្រាវព្រឺព្រឺស្រឹបស្រឹបស្រឹបពេញក្នុងខ្លួនទាំងអស់ចាប់ផ្ដើមស្រឡះមុខស្រឡះមាត់ចាប់ផ្ដើមព្រឺសវល់ចាប់ផ្ដើមស្ងប់សុខមានលក្ខណៈសុខនិងសប្បាយមកចំអែតបងប្អូនទៅព្យាយាមចម្រើនរហូតដល់កាយនឹងស្រាលមានអារម្មណ៍ថាកាយនឹងស្រាលហាក់ដូចជាមិននៅលើកន្ទេលអញ្ចឹងហាក់ដូចជាកំពុងតែអណ្ដែតនៅក្នុងអាកាសញឹមការចម្រើននេះរហូតទៅដល់កាយត្រជាក់ស្រពសងំស្ងៀមឈឹងសប្បាយស្រស់ស្រាយទាំងអស់នឹងគឺយើងទទួលបានដោយសារការចម្រើនខ្យល់ដង្ហើមចេញដឹងចូលក៏ដឹងចេញចូលខ្លីវែងដឹងយូរយូរទៅរហូតដល់ស្ងប់ឈឹងកាយបាសតិការជ្រួលជ្រើមតាមផ្លូវកាយការចុកចាប់តាមផ្លូវកាយឈឺចុកចាប់ចាក់ដោតត្រង់នេះបន្តិចទៅត្រង់នោះបន្តិចទៅការចាក់ដោតកន្លែងនេះបន្តិចកន្លែងនោះបន្តិចទៅក្តៅកន្លែងនេះបន្តិចក្តៅកន្លែងនោះបន្តិចសោកសៀតលំបាកតនេះបន្តិចលំបាកតនោះបន្តិចរមាស់កន្លែងនេះបន្តិចរមាស់កន្លែងនោះបន្តិចស្ពឹកស្ពឹកម្ដុំនេះបន្តិចស្ពឹកទៅម្ដុំនោះបន្តិចការស្ពឹកស្ពុនកន្លែងនេះកន្លែងនោះរសេងរសាមរញ៉េរញ៉ៃនឹងក៏ចាប់ផ្ដើមបាត់ឈឹងបន្តិចម្ដងបន្តិចម្ដងរហូតដល់ស្ងប់ឈឹងមានតែព្រះពុទ្ធព្រះធម៌ព្រះសង្ឃទើបស្រង់សត្វលោកបានពលិយានតាមបងពួកពីកាយាលះបងកិលេសលៀងពឹងតនណាសាងក្តីល្អសាងធម៌សច្ចាកាន់សរណាសត្វលោកបានបាបសះមុនបានបុនកំសាន្តពីរុនមានទងធ្ងន់បុនមិនជួយឡើយសានល្អបានល្អណាប្រលឹងអើយផ្លូវធំនេះហើយឆ្លងដល់ត្រាយ
សូមគោរពដល់បងប្អូនប្រជាជនកម្ពុជាទូទាំងប្រទេសម្ដងទៀតរោងចក្រអសបរាននិងរោងចក្រអាហារបំពន់នៅពេលនេះគឺគ្រូស៊ូសេងហួរជាអគ្គនាយករោងចក្រផងជាអគ្គនាយកនៅក្នុងការគឺស្ថានអសប PSI ប្រព័ន្ធផ្លូវច្បាប់ពេញដែលធ្វើឲ្យបងប្អូនអាចសហការមួយរោងចក្រតម្លៃដើមគុណភាពដើមប្រព័ន្ធផ្លូវច្បាប់ពេញទាំងអ្នកប្រើទាំងអ្នកចែកចាយគឺមានឱកាសល្អណាស់ដែលអាចចាប់ដៃជាមួយនឹងរោងចក្រដោយផ្ទាល់តម្លៃដើមណានេះអ្វីដែលគូគិតគុំសម័យសម័យជាមួយនឹងការដែលគេធ្វើលខោនជួយណាគេជួយយើងឬជួយអ្នកណាមិនជួយអ្នកណាផងហើយជួយមួយជួយពីរវាអត់ប្រយោជន៍វាគ្រាន់តែជាលខោនវាអត់មានឃើញប្រយោជន៍អីដល់សង្គមទេតើនេះលោកគ្រូអត់យកពេលវេលាទៅធ្វើអញ្ចឹងនេះអត់សំដែងលខោនតាមលក្ខណៈទៅជួយអ្នកនេះអ្នកនោះថតបោះប្អូនអីហ្នឹងអត់មានទេ Idol fan fan អ្នកគ្រប់ត្រួត fan ហ្នឹងឯងអ្នក video Idol មានកប់ញ៉េក្នុងគំនិតអាច fan fan គេថាអញទៅជួយអ្នកហ្នឹងអញជួយ share អ្នកហ្នឹងអញជួយអីអ្នកហ្នឹងអ្នកហ្នឹងនឹងទៅជួយអ្នកនោះជួយដល់ជួយមនុស្សគឺរឹតតែសម្ដែងលខោនបន្ថែមទៀតបើអ្នកចាញ់បោកគេបែបនេះនេះសង្គម Facebook សង្គមសម្ដែងហ្នឹងណាគាំទ្រគាំទ្រដល់ទៅពើទិញផលិតផលថ្លៃកប់គាំទ្រគាំទ្រដល់ពើទៅកាត់ស្តុកថ្លៃកប់គាំទ្រគាំទ្រដល់ទៅពើស្តុកកប់យំ Fan អ្នកយំ Idol មានកប់តើនេះឡើយហ៎យល់ផ្សាយទៅពេលទៅរកស៊ីទៅពឹងលើគេផ្សាយគេថាចែកភ្ញៀវឲ្យអ្នកខ្លះទៅកក់ហេកាត់កក់កាត់ស្តុកអីជាពាក្យធនីគារ one call return ផលិតផលកាលណា return ម្នាក់ពីរអ្នកមានអី return ច្រើនក៏គេមិនឲ្យវិញអ្នករងគ្រោះគឺ fan ពេលនោះមិនដឹងថាអូមនុស្សនេះមិនល្អណាមនុស្សនេះសំដាយណាតែក៏ហួសពេលហើយយើងចាញ់ឆោបបោកគេបាត់អ្នកខ្លះឥឡូវនេះដល់មានរឿងប្រឹងប្រដាល់នឹងលោកគ្រូប្រាប់ថាវាអត់ជាល្អលេងទេនៅក្នុង Facebook ក្នុង YouTube គេចាញ់ប្រឆោតគេហ្នឹងវាដូចជាឆោតជ្រុលហើយហ្នឹងហើយវាមិនខុសពីយកផ្កាទៅបបអង្កើតទេអាក្បាច់ហ្នឹងណាហ្នឹងអញ្ចឹងសតិអារម្មណ៍ប្រជាជនខ្មែរឲ្យតែឃើញគេធ្វើល្អថាល្អលោកគ្រូយល់ថាធ្វើតែគិតចឹងវាត្រូវហើយក៏ប៉ុន្តែចុះបើជួយមនុស្សចាំបាច់ថតផលធ្វើអីលោកគ្រូដើរជួយមនុស្សមិនដើរថតផលអីទេហ្នឹងមួយណាប្រឡែងសัตว์ក៏មិនបានទៅថតផុសដែរមួយទៀតលោកគ្រូដេកជួយគិតគិតតែធ្វើម៉េចឲ្យវត្តអនុម័យថោដើម្បីឲ្យអ្នកទិញយកទៅលក់មិនបង្ខំឲ្យកាត់ស្តុកធំអីទេមានតែមួយកំប៉ុងក៏ទៅលក់បានហ្នឹងអស់ប្រវល់អស់ប្រវល់ទៅតែអ្វីដែលលោកគ្រូគិតគឺតម្លៃគុណភាពដើមដែលរោងចក្រលោកគ្រូតែធ្វើឲ្យច្បាប់មានពេញហើយផ្សាយគឺមិនបាច់ផ្សាយឈ្មោះលោកគ្រូទេមិនបាច់ផ្សាយពីរោងចក្រលោកគ្រូទេព្រោះរោងចក្រជាអ្នកផលិតទេអញ្ចឹងទាំងអស់គ្នាធ្វើអីផ្សាយហាងហាងធ្វើម៉េចឲ្យល្បីធ្វើម៉េចឲ្យដាល់ spirulina plum និងផលិតផល4000 5000មុខទៀតគឺមានគ្រប់មុខទាំងអស់នៃអាហារបំពន់សត្វបរាណគឺមានគ្រប់ទាំងអស់សត្វបរាណអញ្ចឹងតម្លៃគឺតម្លៃដើមទេហើយច្បាប់មានពេញប្រយ័ត្នព្រោះអីលោកគ្រូជាមានបទពិសោធន៍នឹងការធ្វើទីផ្សារនៅ8ឆ្នាំការប្រើប្រាស់ទាំងបទពិសោធន៍ចាក់ចាយណាអញ្ចឹងប្រយ័ត្នអ្នកដែលគេយកមកក្រោយដើម្បីផ្ដួលទីផ្សារគេទៅយករបស់អនរបស់ថោកអត់មានបញ្ជីការអត់មានច្បាប់ចិត្តទៅលោកអ្នកប្រើដូចបោះលុយចោលហ្នឹងផ្លាំអ្នកគាត់ថាប្រើទៅអត់រីអត់ជួយទេអត់ជួយទេហ្នឹងហើយថោកចឹងឲ្យប្រយ័ត្នឡើងហ្នឹងចឹងតកតងនឹងទីផ្សារទាំងអាហារប៉ុនទាំងសត្វបរានសកម្មរួមចាក់ដែលមានច្បាប់ពេញបើបងប្អូនចង់សិក្សាស៊ើចទៅរកតាមក្រៅប្រទេសក៏យកមកក៏អត់ច្បាប់ដែរគេមានច្បាប់នៅប្រទេសគេក៏ប៉ុន្តែគេមិនបានមករត់ច្បាប់របស់ខ្មែរឲ្យទេតែលោកគ្រូមានទាំងអស់អ្នកដែលចង់ផ្ដាច់ទៅប្រទេសផ្សេងទៀតផ្ដាច់ទៅទីណាក៏លោកគ្រូអាចរត់ច្បាប់ឲ្យប្រទេសនឹងមានឯកសារគ្រប់គ្រាន់ទាំងក្នុងនិងក្រៅប្រទេសណាហ្នឹងអញ្ចឹងតើទៅនឹងផលិតផលសុខភាពគឺត្រូវតែមានច្បាប់ពេញលេញណាកុំធ្វើអ្វីដែលខុសច្បាប់ឆ
ាត់មក inbox page ដើម្បីចាប់ដើមសហការជាមួយនឹងរោងចក្រក្នុងតម្លៃដើមណាទាំង spirulina ទាំងដំណាប់ plum ទាំងផលិតផល4500មុខទាំងថ្នាំខ្មែរជួយឲ្យមានកូនពិតតាមប្រាថ្នាថ្នាំខ្មែរថ្នាំខ្មែរនេះហើយជាមួយនឹងស្រាដែលមានឯកទេសស្លាប់ដែលផ្សាយជាមួយបាទស្លាប់មួយជើងព្រោះមហារិទ្ធនឹងជាទូទៅទាំងអស់ហើយថ្នាំស្ងោគឺឯកទេសខ្លាំងឬដងបាតទឹកនោមផ្អែមនឹងជាពិសេសតកតងជាមួយនឹងជំងឺដាច់សរសៃជើងវ៉ាសាមយើងខ្លួនក៏ដូចជាជំងឺអត់កូនហើយតកតងអត់កូនឬឈាមអត់កូនខ្សោយមីជីវិតណាហ្នឹងហើយនឹងជំងឺទូទៅកោបនឹងជំងឺទូទៅផងដែរឆ្នាំខ្មែរប្រើទៅធ្វើអាយុវែងសាច់ចាំឆ្អឹងមាំមួនសាច់ស្បែកក៏មាំមួនស្រស់ថ្លាណាអញ្ចឹងទៅប្រើអាហារប៉ុនលោកគ្រូថែមអសតបរាណថែមខ្លាំហើយទិញអសតបរាណគឺលោកគ្រូថែមអាហារប៉ុនហើយអ្វីដែលលោកគ្រូគិតអ្នកដែលគាត់និយាយនឹកថាចង់បានលោកគ្រូជាអាយដលចុះគឺលោកគ្រូឲ្យហ្វេននឹងមានឲ្យហ្វេននឹងបានថោកទិញនៅក្នុងតម្លៃថោកជួយអត់នឹងជួយតាមពិតឧទាហរណ៍ថាលោកគ្រូលក់តម្លៃ500ដល់ពេលលោកគ្រូលក់តែ100ដោយសារជាលោកគ្រូជារោងចក្រសួរស្មើនឹងលោកគ្រូឲ្យលុយទៅអ្នកប្រហែល400ពួកលោកគ្រូគាត់បានលក់500តម្លៃតែគេលក់500លោកគ្រូលក់តែ100ឧទាហរណ៍400ដែលចំណេញទៅដល់ fan អ្នកគ្រប់គ្រងលោកគ្រូនេះជាអ្វីដែលចង់ឲ្យមហាជនជ្រាបជួយបែបហ្នឹងមកឲ្យជួយនេះជួយទំហំធំទៀតចឹងរាប់ម៉ឺនអ្នកដែលជាដៃគូសហការជាមួយលោកគ្រូគឺបានទទួលនៅឱកាសដូចបានលុយយើងដូចចំណេញលុយយើងហ្នឹងឆាតទៅ inbox page ណាហ្នឹងដែលជាផ្លូវការរបស់លោកគ្រូហើយទូរស័ព្ទលោកគ្រូគឺ0882551 086ការ៉េ257 095ការ៉េ257 095ការ៉េ326 086ការ៉េ326ណានេះគឺជាការដែលត្រូវចាប់ផ្ដើមទាំងការរកស៊ីរកស៊ីអត់ទៅផ្សាយពីលោកគ្រូទេគឺផ្សាយពីឈ្មោះរបស់ខ្លួនឯងប្រឹង5ឆ្នាំ10ឆ្នាំល្បីឈ្មោះខ្លួនឯងប្រឹងខ្លាំងល្បីខ្លាំងប្រឹងតិចល្បីតិចតែមិនអោយធ្វើទៅលើ franchise ដែលជាសមូហភាពទេឬក៏ជា franchise មួយដែលជារបស់គេធ្វើខ្លួនឯងទៅណាលោកគ្រូនៅក្រៅលោកគ្រូឲ្យអានសាហ្នឹងបើកតាមហាងទៅកុំតន់អាបើកក្រុមហ៊ុនបើកក្រុមហ៊ុនជាប់បន្ទុកចំណាយច្រើនណាស់បាក់ទៅផានសិនណាហ្នឹងហើយធ្វើម៉េច build page build channel YouTube ហ្នឹងឲ្យដើរ build page Facebook ឲ្យដើរចប់ហើយប៉ុណ្ណឹងណាហ្នឹងអញ្ចឹងសហការដោយការរីករាយទាំងអ្នកចែកចាយទាំងអ្នកប្រើគឺប្រកបដោយទំនុកចិត្តណាព្រោះនៅទីនេះឆ្នាំមួយឈុតតែ120,000 2ឈុតថែមមួយឈុតគឺតម្លៃពិសេសណាហើយសម្រាប់អ្នកចែកចាយគឺលោកគ្រូទុកឲ្យចំណេញពាក់ដែរលោកគ្រូជារោងចក្រអាហារបំពន់រោងចក្រសុបរាមដែលត្រូវតែប្រើទាំងពីរត្រូវតែចែកទាំងពីរអាហារប៉ុននិងសុខបានបុកចូលគ្នាគឺប្រកែណាសូមអរគុណ